ចាសសូមជម្រាបសួរអ្នកព្យាបាលនិងសួស្តីកូនកូនទាំងអស់គ្នាចាត្រឡប់មកជួបគ្នាជាមួយអ្នកគ្រូសាស្ត្រជាថ្មីសម្រាប់វីដេអូនេះគឺយើងនឹងមកសិក្សាបន្តនៅមុខវិជ្ជាភាសាខ្មែររបស់យើងចាដែលថ្ងៃនេះកូនកូនទាំងអស់គ្នានឹងឈានចូលទៅដល់មេរៀនទី33អំពីម៉ូសម្រាប់ពីម៉ូចាអញ្ចឹងកាលពីវីដេអូមុនកូនកូនទាំងអស់គ្នាបានរៀនដល់មេរៀនទី32បសម្រាប់ពីបអញ្ចឹងកូនកូនទាំងអស់គ្នាមុននឹងយើងឈានចូលទៅដល់មេរៀនរបស់យើងកូនកូនទាំងអស់គ្នាសុខសប្បាយជាទេហើយតើកូនកូនទាំងអស់គ្នាបានធ្វើអនាម័យខ្លួនប្រាណរបស់យើងជាប្រចាំដែរឬទេជាពិសេសនោះគឺពិធីក្នុងការការពារខ្លួនរបស់យើងពីជំងឺ COVID-19 ចាកូនកូនទាំងអស់គ្នាជាទីស្រឡាញ់មុននឹងយើងឈានចូលទៅដល់មេរៀនរបស់យើងសូមកូនកូនទាំងអស់គ្នាបានត្រៀមនៅសម្ភារៈសិក្សាដែលមានដូចជាសៀវភៅពុម្ពភាសាខ្មែររបស់យើងសៀវភៅសរសេរខ្មែរដែរបន្ទាត់ចូលលុបក្តារជ្រុញឬក៏ធ្វើដើម្បីឲ្យយើងនឹងងាយស្រួលក្នុងការសិក្សាជាមួយគ្នាចាអញ្ចឹងថ្ងៃនេះយើងនឹងចូលទៅដល់មេរៀនទី33អំពីភ្ជញ្ជនៈអំពីម៉ូសម្រាប់ពីម៉ូចាអញ្ចឹងមុននឹងយើងចូលទៅដល់មេរៀនថ្មីរបស់យើងទាំងអស់គ្នារំលឹកមេរៀនចាស់ជាមួយអ្នកគ្រូទាំងអស់គ្នាសិនចាមេរៀនរបស់យើងនោះគឺកូនកូនទាំងអស់គ្នាបើកទៅទំព័រទី40ពីចាមេរៀនទី32បសម្រាប់ពីបចាបសម្រាប់ពីបរបស់យើងទាំងអស់គ្នាសូមធ្វើការអានជាមួយអ្នកគ្រូមេរៀនទី32បសម្រាប់ពីបបប៉ាប៉េប៉ៃប៉ឹបើពុពូពួរប៉ាពឿពៀប៉េប៉ែប៉ៃបៅបៅបំបំបំប៉ះបៃប៉ះចាបៃបៃអហៅបៅតាពូកេះចាបៃចាយើងអានពាក្យនៅក្រោមរូបភាពទាំងអស់គ្នាបៃអតាពូកេះតើឥឡូវនេះយើងនឹងចូលទៅដល់មេរៀនថ្មីរបស់យើងទាំងអស់គ្នាចាចំណុចទី1របស់យើងគឺម៉ូសម្រាប់ពីម៉ូផ្សំប្រកបនឹងស្រៈចាឥឡូវនេះយើងនឹងធ្វើការផ្សំប្រកបម៉ូសំឡេងម៉ូជាមួយនឹងស្រៈនិស័យរបស់យើងទាំងអស់គ្នាចាអញ្ចឹងគឺម៉ូសម្រាប់ពីម៉ូហើយគឺវាទៅជាសំឡេងអហើយអញ្ចឹងទាំងអស់គ្នាធ្វើការពេលដែលយកស្រៈមកផ្សំជាមួយគឺស្រៈរបស់យើងគឺសំឡេងអដូចគ្នាដែរណាតោះឥឡូវនេះយើងទៅផ្សំប្រកបទាំងអស់គ្នាចាម៉ូសម្រាប់ពីម៉ូម៉ូសម្រាប់ពីម៉ូដាក់ស្រៈអាម៉ាម៉ូសម្រាប់ពីម៉ូដាក់ស្រៈអេមេម៉ូសម្រាប់ពីម៉ូដាក់ស្រៈអេមៃម៉ូសម្រាប់ពីម៉ូដាក់ស្រៈអឺមើម៉ូសម្រាប់ពីម៉ូដាក់ស្រៈអឺមើម៉ូសម្រាប់ពីម៉ូដាក់ស្រៈអ៊ុម៉ូម៉ូសម្រាប់ពីម៉ូដាក់ស្រៈអ៊ូម៉ូម៉ូសម្រាប់ពីម៉ូដាក់ស្រៈអ៊ូមួម៉ូសម្រាប់ពីម៉ូដាក់ស្រៈអាម៉ាម៉ូសម្រាប់ពីម៉ូដាក់ស្រៈអឺមើម៉ូដាក់ស្រៈអៀមៀម៉ូសម្រាប់ពីម៉ូដាក់ស្រៈអេមេម៉ូសម្រាប់ពីម៉ូដាក់ស្រៈអែម៉ែម៉ូសម្រាប់ពីម៉ូដាក់ស្រៈអៃម៉ៃម៉ូសម្រាប់ពីម៉ូដាក់ស្រៈអោម៉ៅម៉ូសម្រាប់ពីម៉ូដាក់ស្រៈអៅម៉ៅម៉ូសម្រាប់ពីម៉ូដាក់ស្រៈអំមុំម៉ូសម្រាប់ពីម៉ូដាក់ស្រៈអំមុំម៉ូសម្រាប់ពីម៉ូដាក់ស្រៈអំម៉ាំម៉ូសម្រាប់ពីម៉ូដាក់ស្រៈអះម៉ាស់ម៉ូសម្រាប់ពីម៉ូដាក់ស្រៈអុសម៉ោះម៉ូសម្រាប់ពីម៉ូដាក់ស្រៈអេះម៉េះម៉ូសម្រាប់ពីម៉ូដាក់ស្រៈអស់ម៉ោះសញ្ញាខណ្ឌតោះឥឡូវនេះសូមកូនកូនទាំងអស់គ្នាអានជាមួយអ្នកគ្រូម្ដងទៀតដោយមិនបាច់ធ្វើការប្រកបទេតោះចាប់ផ្ដើមអានម៉ោម៉ាម៉េម៉ៃម៉ឹមើមុកម៉ូមួម៉ើមឺមៀមេម៉ែម៉ៃម៉ោម៉ៅម៉ុំម៉មម៉ាំម៉ាស់ម៉ោះម៉េះម៉ោះសញ្ញាខណ្ឌចាឥឡូវនេះសូមគុណគុណទាំងអស់គ្នាធ្វើការកត់ចំណាំក្នុងចំណុចទី1នេះគឺចំណាំកាយស្រៈអេស្រៈអីស្រៈអឺស្រៈអឺស្រៈអ៊ូស្រៈអាស្រៈអឺស្រៈអៀហើយនឹងស្រៈអំចាចំណុចនេះគឺអ្នកគ្រូបានបញ្ជាក់នៅក្នុងវីដេអូដែលពេលដែលស្រៈពេលដែលសញ្ញាសម្រាប់ពីរជួបជាមួយនឹងស្រៈទាំងប៉ុន្មាននេះវាធ្វើការប្រែប្រួលយ៉ាងម៉េចខ្លះ
Dạ ok, ឥឡូវនេះយើងបន្តជួបទៅចំណុចទី2ចាចំណុចទី2នៃមេរៀនទី33របស់យើងថ្ងៃនេះគឺរៀនពាក្យមួយព្យាងនិងពាក្យពីរព្យាងចាតោះឥឡូវនេះយើងឃើញរូបភាពរបស់យើងគឺស្ត្រីម្នាក់កំពុងតែឱបកុមារីម្នាក់ចាអញ្ចឹងពាក្យនេះរូបភាពនេះត្រូវនឹងពាក្យថាម៉ែចានេះគឺជាម៉ែឬក៏យើងហៅថាម៉ាក់ចាម៉ែផ្សំប្រកបបានមកពីម៉ូសម្រាប់ពីម៉ូដាក់ស្រអែម៉ែចារូបភាពបន្ទាប់នេះគឺម៉ាំចាគឺគេមានលាយជាមួយនឹងម៉ាំលហុងចាអូខេម៉ាំគឺផ្សំប្រកបបានមកពីម៉ូសម្រាប់ពីម៉ូដាក់ស្រអែមម៉ាំចាពាក្យបន្ទាប់នេះអានថាម៉ៅចាម៉ៅនេះគឺអត់មានរូបភាពបង្ហាញកូនទេប៉ុន្តែវាមានន័យថាពណ៌រាងក្រម៉ៅឬក៏ខ្មៅចាចាម៉ៅជាឈ្មោះរបស់មនុស្សហើយម៉ៅមួយទៀតមានន័យថាប្រមូលយកទាំងអស់អូខេតោះឥឡូវម៉ៅប្រកបមកផ្សំប្រកបបានមកពីម៉ូសម្រាប់ពីម៉ូដាក់ស្រអៅម៉ៅចាម្ដងទៀតម៉ៅផ្សំប្រកបមកពីម៉ូសម្រាប់ពីម៉ូដាក់ស្រអៅម៉ៅចាឥឡូវកូនអានឡើងវិញជាមួយអ្នកគ្រូម៉ែម៉ាំម៉ៅចាឥឡូវនេះយើងមើលរូបភាពបន្ទាប់ទៀតអូគឺគាត់កំពុងតែមិនសប្បាយចិត្តមួម៉ៅនឹងអ្វីមួយចាអញ្ចឹងរូបភាពនេះត្រូវនឹងពាក្យថាមួម៉ៅចាមួម៉ៅផ្សំប្រកបបានមកពីម៉ូដាក់ស្រអ៊ូម៉ូសម្រាប់ពីម៉ូដាក់ស្រអៅម៉ៅមួម៉ៅចាគឺជាពាក្យពីរសំពីរបន្សាយសំឡេងឬក៏យើងហៅថាពីរព្យាង្គចាពាក្យបន្ទាប់នេះអានថារមេះរមោះចារមេះរមោះនឹងមានថារំខានគេលោកញ៉េះញ៉ោះគេចារមេះរមោះគឺមានចំនួន4ព្យាង្គចារមេះរមោះប្រសំផ្សំប្រកបបានមកពីព្យាង្គជាអ្នករោម៉ូសម្រាប់ពីម៉ូដាក់ស្រអេសព្យញ្ជនៈជាអ្នករោម៉ូសម្រាប់ពីម៉ូដាក់ស្រអោះរមេះរមោះចាអញ្ចឹងពាក្យនេះមានចំនួន4បន្សាយសំឡេងឬក៏មាន4ព្យាង្គចាឥឡូវនេះសូមគុណកូនអានឡើងវិញជាមួយអ្នកគ្រូម្ដងទៀតរៀនពាក្យមួយព្យាង្គនិងពីរព្យាង្គចាម៉ែម៉ាំម៉ៅរមេះរមោះមួម៉ៅចាឥឡូវនេះយើងចូលទៅបន្ទាប់ទៀតចាបន្ទាប់នេះគឺចំណុចទី3រៀនលម្អះនិងតែលម្អះចារូបភាពទី1បងប្អូនទាំងអស់គ្នាឃើញនៅក្នុងសៀវភៅពុម្ពរបស់យើងគឺមានលម្អះតែមួយទេអញ្ចឹងលម្អះហ្នឹងអានថាម៉ែបូណាប៉ះហៅប៉ៅខៅចាគឺម៉ែរបស់បូណាគាត់កំពុងតែដេកប៉ះហ្នឹងមានថាជុះជុលកន្លែងដែលរហែកកន្លែងដែលដាច់ចាម៉ែបូណាប៉ះហៅប៉ៅខៅចាលបាទី2បូណាញ៉ាំម៉ាំចាអញ្ចឹងលបាទី2នេះគឺបូណាញ៉ាំម៉ាំហ្នឹងគឺអ្នកគ្រូតែឯកូនណាបូណាញ៉ាំម៉ាំចាលបាទី3បូណាពូកែរមេះរមោះអញ្ចឹងមានន័យថាបូណាជួយចិត្តលេងច្រើនចាអញ្ចឹងគុនគុនទាំងអស់គ្នាជិះក្មេងលេងច្រើនអត់ចាហើយលបាទី4នោះគឺតាម៉ៅមួម៉ៅចាអញ្ចឹងលោកតាគាត់ឈ្មោះម៉ៅគាត់កំពុងតែខឹងនឹងនាងនោណាម្នាក់ចាតើឥឡូវគាត់អានជាមួយអ្នកគ្រូភាសាឡើងវិញចំណុចទី3រៀនលបាស់នឹងតែលបាស់ម៉ែបូណាប៉ះហៅប៉ៅខោបូណាញ៉ាំម៉ាំបូណាពូកែរមេះរមោះតាម៉ៅមួម៉ៅចាអញ្ចឹងសម្រាប់មេរៀនទី33របស់យើងមកសម្រាប់ពីមកគឺជាចុចដល់ទីបញ្ចប់ហើយហើយចំណុចខាងក្រោមនេះចាហើយគុនគាត់ទាំងគ្នាកុំភ្លេចធ្វើការចម្លងមេរៀនទី33នៅទំព័រទី43ដាក់ចូលក្នុងសៀវភៅសរសេររបស់គុនឲ្យបានស្អាតហើយខាងក្រោមនេះគឺជាលំហាត់ក្នុងមេរៀនទី43របស់យើងអញ្ចឹងគុនគាត់ទាំងគ្នាធ្វើតាមការណែនាំរបស់អ្នកគ្រូដល់ចំណុចទី1គឺយើងអាននិងសរសេរពាក្យខាងក្រោមអញ្ចឹងគុនគាត់អានទាំងអស់គ្នាមកគឺមួម៉ៅរមេះរមោះហើយបូណាម៉ែបូណាប៉ះហៅប៉ៅខោបូណាពូកែរមេះរមោះអញ្ចឹងគូនសរសេរតាមចំនួនដែលអ្នកគ្រូបានដាក់ឲ្យអញ្ចឹងឃើញចំនួនមកដល់សរសេរប៉ណ្ណឹងមកចាចំណែកចំណុចទី2របស់យើងនោះគឺបំពេញពាក្យតាមរូបភាពខាងក្រោមចាអញ្ចឹងពាក្យនេះនៅក្នុងវីដេអូរបស់យើងបានបញ្ជាក់សពគ្រប់ហើយអញ្ចឹងគូនគូនទាំងអស់គ្នាកុំភ្លេចធ្វើការបំពេញឲ្យបានត្រឹមត្រូវចាហើយជាចុងក្រោយនោះគឺដល់ទីបញ្ចប់ហើយអ្នកគ្រូសូមអរគុណដល់លោកឪពុកអ្នកម្ដាយនិងកូនកូនទាំងអស់គ្នាដែលបានចូលរួមសិក្សាជាពិសេសគឺអរគុណដល់អាណាព្យាបាលដែលតែងតែលើកទឹកចិត្តនិងជំរុញកូនកូនទាំងអស់គ្នាក្នុងការសិក្សានៅផ្ទះផងដែរចា
ចេះចុងក្រោយអ្នកគ្រូសូមជូនពរគុណគុណទាំងអស់គ្នានិងលោកពុនអ្នកម្ដាយជួបតែសុវត្ថិភាពនិងមានសុខភាពល្អគ្រប់គ្រប់គ្នាចាសូមអរគុណសូមជម្រាបលាចាអរគុណ